ខ្ញុំសាយថ្មីមកកាន់ឆានែលខ្មែរហីស្ទ័រីបាទជម្រាបសួរលោកស្រីនាងកញ្ញាជួបនឹងជាទាំងអស់ដែលកំពុងតាមដានសម្ដាប់ទស្សនាវីដេអូនៅក្នុងបាទឆានែលខ្មែរហីស្ទ័រីឬតាមបណ្ដាញសូសលនេតវើកហៅកាត់តាបៃធីឬក៏ លោកសូមអញ្ជើញអរលោកស្រីនាងកញ្ញាចូលរួមទស្សនាជាមួយនឹងខ្ញុំបាទដូចតទៅលោកកាំងកេកអ៊ីវហៅដូចបានគឺជាមេគុកកាន់កាប់គុកទួលស្លែងក្នុងរបបកម្ពុជាជាតិតៃខ្មែរក្រហមត្រូវបានគេចោទប្រកាន់លើករណីបួនគឺបទឧក្រិដ្ឋកម្មបង្សង្គ្រាមឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិបទធ្វើមនុស្សឃាតនិងការធ្វើទុកទារុណកម្មទៅលើអ្នកទោសព័ត៌មានតកតងគ្រួសារ ដូចធ្វើជាគ្រូបង្រៀនកណ្ដាលវិទ្យានៅសាលារៀនមួយនៅខេត្តកំពង់ធំនៅក្នុងនៅឆ្នាំ1964ដូចបានធ្វើការនៅសាលាគរុកោសលបន្ទាប់ពីសុនសេនបានរត់ចូលព្រៃដូចចូលជាសមាជិកបក្សកុម្មុយនិស្តនៅឆ្នាំ1980ដូចបានរត់ពីខ្មែរប្រហមក្នុងសតវត្សរ៍1980ហើយបានក្លាយខ្លួនជាជនគ្រឹះបរិស័ទដូចត្រូវបានចាប់ខ្លួននៅខែឧសភាឆ្នាំ 1999 ចាប់ពីពេលនោះមកដូចត្រូវបានជាប់ក្នុងគុករហូតរងចាំការកាត់ក្តីក្នុងខែកុម្ភៈឆ្នាំ 2005 ដូចត្រូវបានចោទប្រកាន់ពីបទឧក្រិដ្ឋកម្មសង្គ្រាមនិងការធ្វើទុកបុកម្នេញទៅលើជនបរទេសក្នុងរយៈកាលនៃរបបកម្ពុជាជាតិ ហើយនេះគឺជាសំណុំរឿងរបស់ដូចសំណុំរឿង001ជាសំណុំរឿងដំបូងនៅចំពោះមុខអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាកាន់កេអ៊ីវហៅដូចអតីតប្រធានមន្ទីរស.21ក្នុងទីក្រុងភ្នំពេញជាជនជាប់ចោតក្នុងសំណុំរឿងស.01គាត់ត្រូវបានបញ្ជូនពីមន្ទីរឃុំឃាំងតុលាការយោធាមកមន្ទីរឃុំឃាំងបណ្ដោះអាសន្នរបស់អវកកតាមដីការបង្គាប់របស់សហ ចៅក្រមស៊ើបអង្កេតនៅថ្ងៃទី6ខែកក្កដាឆ្នាំ2007ដូចត្រូវបានបញ្ជូនទៅជំនុំជម្រះដោយសហចៅក្រមស៊ើបអង្កេតនៅថ្ងៃទី8ខែសីហាឆ្នាំ2008ដីកាបញ្ជូនរឿងទៅជំនុំជម្រះត្រូវបានបញ្ជាគ្រប់គ្រងនិងកែប្រែផ្នែកខ្លះដោយអង្គជំនុំជម្រះនៅថ្ងៃទី5ខែធ្នូឆ្នាំ2008សវនាការបឋមនៅចំពោះមុខអង្គជំនុំជម្រះសាលាដំបូងបានធ្វើឡើងនៅថ្ងៃទី17ខែ នៅដល់18ខែកុម្ភៈឆ្នាំ2008សវនាការអង្គសេចក្តីរបស់អង្គជំនុំជម្រះសាលាដំបូងបានចាប់ដើមនៅថ្ងៃទី30ខែមីនាឆ្នាំ2009នឹងការដាក់បង្ហាញពោះតាត្រូវបានបញ្ចប់នៅថ្ងៃទី17ខែកញ្ញាឆ្នាំ2009ក្នុងអំឡុងពេលសវនាការស្ដាប់សាក្សីកម្មរយៈពេល72ថ្ងៃសាក្សីចំនួន21រូបដើមបណ្ដឹងរដ្ឋប្បវេណីចំនួន22រូបនិងសាក្សីចំនួន ជំនាញចំនួន9រូបបានផ្ដល់សេចក្តីថាសក្តិកម្មនៅចំពោះមុខអង្គជំនុំជម្រះសាលាដំបូងសវនាការនៅចំពោះមុខអង្គជំនុំជម្រះសាលាដំបូងបានបញ្ចប់ដោយការធ្វើសេចក្តីសន្និដ្ឋានបញ្ចប់ការពិភាក្សាដោយរយៈពេល5ថ្ងៃពីថ្ងៃទី23ដល់ 27ខែវិច្ឆិកាឆ្នាំ2009នៅក្នុងសារក្រមចេញនៅថ្ងៃទី26ខែកក្កដាឆ្នាំ2010អង្គជំនុំជម្រះសាលាដំបូងរកឃើញថាដូចមានពិរុទ្ធភាពពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិការធ្វើទុកបុកម្នេញ
ការបង្កដោយចេតនាឲ្យមានរបួសធ្ងន់ធ្ងរឬមានការឈឺចាប់លើរាងកាយឬសុខភាពការដកហូតដោយចេតនាពី
ឆ្លើយសឹករឿងជនស៊ីវិលនៅសិទ្ធទទួលបានការកាត់ទោសដោយយុតិធធននិងទៀងទាត់ការឃុំខ្លួនជនស៊ីវិលដោយខុសច្បាប់អង្គជំនុំជម្រះសាលាដំបងបានកាត់ទោសឲ្យគាត់ជាប់ពន្ធនាគាររយៈពេល 5 ថ្ងៃនឹងកាំងកាំងកេកអ៊ូបានដាក់បណ្ដឹងសារទុកទៅកាន់តុលាការកំពូលដែលបណ្ដឹងរដ្ឋប្រវេនីក៏បានដាក់បណ្ដឹងសាលាសារទុកប្រឆាំងទៅនឹងសេចក្តីសម្រេចរបស់អង្គជំនុំជម្រះសាលាដំបងអំពីសំណងនឹងការទទួលយកបាននៃអ្នកដាក់ពាក្យតាំងខ្លួនជាដើមបណ្ដាមណ្ដឹងរដ្ឋប្រវេនីដែរព័ត៌មានដែលបានស្រង់ចេញពីសិភៅមួយមានចំណងជើងថាពេជ្ឈឃាតបាត់ខ្លួន របស់អ្នកនិពន្ធបាទនឹកដងលប់ដែលធ្លាប់បានជួយសំជួបសម្ភារជាមួយនឹងកាំងកេអ៊ូហើយដែលសិភៅនេះត្រូវបានប្រែសម្រួលដោយលោកហេងហាំងខេនោះបានកត់ត្រាថាកាំងកេអ៊ូកើតក្នុងគ្រួសារក្រីក្រមួយនៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ1608សាយសពីនៅភូមិពៅវួយឃុំពីមបាងស្រុក តូងខេតកំពង់ធំក្នុងខ្ទមមួយក្បែរមាត់ស្ទឹងស្ទូងឪពុកកាំងកេអ៊ូឈ្មោះកាំងគីនិងមានម្តាយឈ្មោះកាំងកេអ៊ូកាំងគីស៊ីវកាំងគឹមស៊ីវកាំងគីអ៊ូគឺជាកូនច្បងហើយក៏ជាកូនប្រុសតែមួយគត់នៅក្នុងគ្រួសារមួយដែលមានសមាជិក 5 នាក់នៅពេលកាំងកេអ៊ូមានអាយុ9ឆ្នាំក្រុមគ្រួសារកុមារារូបនេះបាន ត្រូវបង្ខំឲ្យផ្លាស់ប្តូរផ្ទះទៅរស់នៅលើដីពីដូនរបស់គាត់វិញដោយសារតែបញ្ហាចំនួនអត្តមនុស្សដីធ្លីក្រោយមកឪពុករបស់កុមារាកាំងកេអ៊ូទទួលបានការងារធ្វើជាក្នុងឋានៈជាស្មៀននៅក្រមហ៊ុននៃសាត្រីមួយរបស់ចិនដោយសារតែគាត់ចេះនិយាយភាសាចិនចំណែកម្ដាយរបស់កុមារារូបនេះវិញបានខិតខំរកចំណូលសម្រាប់គ្រប់គ្រងក្រុមគ្រួសារបន្ថែមទៀតដោយលក់នំក្រូចនិងចេកចៀននៅផ្សារសំណុំរឿងសូនសូនពីរអតីតមេដឹកនាំនៃរបបកម្ពុជា
នៅការដ្ឋានឆ្នាំ1946មកភ័យ6នៅខេត្តបាត់ដំបងនៅឆ្នាំ1944ខ្សែទី2នួនជាបានទៅបន្តថ្នាក់មជ្ឈមសិក្សាកម្រិតទី Kills ហ៊ីលសំផនអតីតប្រមុខរដ្ឋនៃរបបកម្ពុជាប្រជាធិបតេយ្យកើតនៅឆ្នាំ1946នៅខេត្តស្វាយរៀងបន្ទាប់ពីទទួលបានអាហារូបករណ៍ទៅសិក្សានៅប្រទេសបារាំងខៀវសំផនបានបញ្ចប់សញ្ញាបត្រថ្នាក់បណ្ឌិតជាសាស្ត្រសេដ្ឋកិច្ចហើយបានត្រឡប់មកកម្ពុជាវិញនៅឆ្នាំ1964បន្ទាប់មកសម្ដេចព្រះនរោត្តមសីហនុបានតែងតាំងខៀវសំផនជារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មអៀងសេរីអតីតឧបនាយករដ្ឋត្រី ទទួលបន្ទុកកិច្ចការបរទេសនៃរបបកម្ពុជាប្រជាធិបតេយ្យអៀងសេរីកើតនៅឆ្នាំ1965នៅខេត្តត្រាវិញប្រទេសវៀតណាមខាងត្បូងអៀងសេរីបានរៀបការជាមួយនឹងខៀវធីរិតនៅឆ្នាំ1964ហើយបានក្លាយទៅជាសមាជិកបកកុម្មុយនីស្តបារាំង ជនជាប់ចោទទាំងបីរូបត្រូវបានចោទប្រកាន់ពីបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិការរំលោភបំពានធ្ងន់ធ្ងរលើបាអនុសញ្ញាទីក្រុងស៊ឺណែវឆ្នាំ1964និងឧក្រិដ្ឋកម្មប្រល័យពូជសាសន៍លើជនជាតិចាមនិងវៀតណាមអង្គជំនុំជម្រះសាលាដំបងបានលើកសវនាការបឋមនៅខែមិថុនាឆ្នាំ2006ចាប់តាំងពីពេលនោះមកសំណុំរឿងសូន្យ02ត្រូវបានបំបែកជាផ្នែកតូចៗ ដែលផ្នែកទី1ផ្ដោតការពិភាក្សាទៅលើប្រធានបទដែលដោយឡែកពីគ្នានៅក្នុងដីកាចោតប្រកាន់
សាវនាការលើភ័ស្តុតាងចាប់ផ្ដើមនៅថ្ងៃទី 26 ខែវិច្ឆិកាឆ្នាំ 2011ដោយវិភាសាទៅលើការជម្លៀសប្រជាជនដោយបង្ខំចេញពីក្រុងភ្នំពេញហើយក្រោយមកចេញពីទីក្រុងចេញពីទីប្រជុំជននានានៈការទី1និងនៈការទី2នឹងទៅលើបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិការពិភាក្សាលើដំបូងនេះក៏ផ្ដោតទៅលើទូនីតិរបស់ជនជាប់ចោតពាក់ព័ន្ធទៅលើគោលនយោបាយ អានានេះដែលមានតកតទៅនឹងបទប្រកាន់ការវិភាសានេះនឹងត្រូវប្រើប្រាស់ជាព័ត៌មានគោលសម្រាប់ការសិក្សាទៅលើប្រធានបទដតីជាតិនៅក្នុងបទចោតប្រកាន់នៅក្នុងសាវនាការលើក្រោយទៀតជនជាប់ចោតទាំង 4ទី 4គឺលោកស្រីអៀងធីរិតដែលជាអតីតរដ្ឋមន្ត្រីសង្គមសេដ្ឋកិច្ចនៃរបបប្រជាធិបតេយ្យកម្ពុជាប្រជាធិបតេយ្យក៏ត្រូវបានចោតប្រកាន់ដែរប៉ុន្តែក្រោយមកត្រូវបានរកឃើញថាពុំមាន កាយសម្បទានិងបញ្ញាស្មារតីក្នុងបទចោតប្រកាន់នៅក្នុងសាវនាការលើក្រោយទៀតជនជាប់ចោតទី 4គឺលោកស្រីអៀងធីរិតដែលជាអតីតរដ្ឋមន្ត្រីសង្គមកិច្ចកម្ពុជាប្រតិតត្រូវបានចោតប្រកាន់ដែរប៉ុន្តែក្រោយមកត្រូវបានរកឃើញថាពុំមានកាយសម្បទានិងបញ្ហាស្មារតីមិនគ្រប់គ្រាន់ក្នុងការចូលរួមជុំនុំជម្រះដី ដោយសារគាត់មានជំងឺបាត់បង់ការចងចាំហើយគាត់ត្រូវបានបំបែកចេញពីសំណុំរឿងនៅខែវិច្ឆិកាឆ្នាំ2016បន្តពីអ្នកជំនាញវិទ្យាសាស្ត្របាទវាតម្លៃជាថ្មីម្ដងទៀតនៅខែសីហាឆ្នាំ2012អង្គជំនុំជម្រះសាលាដំបងឃើញថាអៀងធីរិតពុំមានកាយសម្បទានិងបញ្ហាស្មារតីគ្រប់គ្រាន់ទេក្នុងការចូលរួមគំនុំជម្រះដីអ្នកជំនាញវិទ្យាសាស្ត្របានធ្វើសេចក្តីសន្និដ្ឋានថាពុំមានវិធីសាស្ត្រណាផ្សេងទៀតដើម្បីជួយឲ្យមានស្ថានភាព ដើម្បីជួយឲ្យមានស្ថានភាពកាយសម្បទានិងបញ្ហាស្មារតីរបស់យុវជនរិតបានប្រសើរឡើងវិញដើម្បីឲ្យគាត់អាចចូលរួមការជំនុំជម្រះដីបានទេបាទដោយពុំប្រមាលមើលឃើញលទ្ធភាពណាមួយដែលអាចបាទនាំយកជនជាប់ចោតមកជំនុំជម្រះនាពេលអនាគតអង្គជំនុំជម្រះសាលាដំបងពុំអាចរកឃើញ បាទអង្គច្បាប់ណាមួយដើម្បីបន្តគុំខ្លួនអៀងធីរិតតទៅទៀតទេដូច្នេះអង្គជំនុំជម្រះសាលាដំបងសម្រេចផ្អាកការចោតប្រកាន់ប្រឆាំងនឹងអៀងធីរិតនិងចេញដីកាដោះលែងគាត់ជាបន្ទាន់ដោយមានបណ្ដឹងឧទ្ធររបស់ព្រះរាជអាជ្ញាអង្គជំនុំជម្រះតុលាការកំពូលបានដាក់លក្ខខណ្ឌមួយចំនួនទៅលើការដោះលែងអៀងធីរិតរួមមានពុំអនុញ្ញាតឲ្យចាកចេញពីប្រទេសកម្ពុជា និងលិខិតធ្វើដំណើរផ្សេងៗទៀតដល់អវកកនៅក្នុងអំឡុងពេល3ខែអង្គជំនុំជម្រះតុលាការកំពូលត្រូវតែចេញសេចក្តីសម្រេចចិត្តពាក់ព័ន្ធទៅនឹងបណ្ដឹងសារទុករបស់សហប្រជាជាតិករណី 003 នៅថ្ងៃទី7ខែកញ្ញាឆ្នាំ2009សហប្រជាជាតិអន្តរជាតិបានដាក់ ដីកាបញ្ជូនរឿងឲ្យស៊ើបអង្កេតចំនួន 2 ទៅថ្នាក់ចៅក្រមស៊ើបអង្កេតស្នើសុំឲ្យបើកការស៊ើបអង្កេតលើប្រតិកម្មពាក់ព័ន្ធទៅនឹងជនសង្ស័យចំនួន 5 រូបទៀតដីកាបញ្ជូនរឿងឲ្យស៊ើបអង្កេតទាំងពីរនេះគឺសំណុំរឿង 003 និងសំណុំរឿង 004 អនុវត្តតាមមាត្រា 66 នៃវិធានការនៃវិធានផ្ទៃក្នុងរបស់ អវបាកកក សហចៅក្រមស៊ើបអង្កេតបានជូនដំណឹងទៅបាទសហប្រជាជាតិអាជ្ញាវិញនៅថ្ងៃទី 29ខែមេសាឆ្នាំ2011អំពីការបិទបាទការស៊ើបអង្កេតក្នុងសំណុំរឿង 003 ករណី 004 នៅខែទី 7ខែកញ្ញាឆ្នាំ 2009 សហប្រជាជាតិអាជ្ញាអន្តរជាតិបានដាក់ដីកាបញ្ជូនរឿងឲ្យស៊ើបសួរចំនួន 2 ទៅសហចៅក្រមស៊ើបអង្កេតស្នើសុំឲ្យបើកការ ស៊ើបអង្កេតលើក្រតកម្មពាក់ព័ន្ធទៅនឹងជនសង្ស័យចំនួន 5 រូបទៀតនៃការបញ្ជូនរឿងស៊ើឲ្យស៊ើបអង្កេតទាំងពីរនេះគឺត្រូវសំណុំរឿង 003 និងសំណុំរឿង 004 បច្ចុប្បន្ននេះសំណុំរឿង 004 កំពុងស្ថិតនៅក្រោមការស៊ើបអង្កេតដោយសហចៅក្រមស៊ើបអង្កេតដូច្នេះពុំទាន់មានការចោទប្រកាន់ទៅលើបុគ្គលណាម្នាក់នៅឡើយទេបាទ ជីវិតនិងការសិក្សាអំពីកុមារភាពកុមារា Kang keav បានចាប់ផ្ដើមចូលរៀនក្នុងសាលាពូអណ្ដែតដែលស្ថិតនៅក្នុងវត្តក្បែរភូមិដែលគាត់រស់នៅបន្ទាប់មកទៀត Kang keav
បានផ្លាស់ទៅរៀននៅសាលាវត្តធម្មសិក្សាកំពង់ចិនវិញដែលស្ថិតនៅក្បែរសាលាចាស់នោះដែរកាំងកៀវជាមនុស្សដែលញៀននឹងការអានសិភៅហើយកំររចេញពីផ្ទះណាស់តាមរយៈលៀមតាមរយៈលៀមសារុនអតីតប្រសងគង់នៅវត្តឧណាឡោមហើយក៏ជាអតីតមិត្តជិតស្និទ្ធរបស់កាំងកៀវដែលទស្សនាបដិស្វែងរកការពិតនៃមជ្ឈមណ្ឌលឯកសារកម្ពុជា លេខ6ខែមិថុនាឆ្នាំ2000បានដកស្រង់នោះឲ្យដឹងថាកាំងកៀវជាសិស្សម្នាក់ដែលរៀនពូកែខ្លាំងណាស់រៀននៅកំពង់ធំល្បីរៀនពូកែខាងក្តឹបជាគឺលេខ1រហូតប្រឡងទូទាំងប្រទេសគឺជាប់លេខ1ទៀតដល់ទៅរៀនជាប់បាក់អងនៅប្រឡងធ្វើសាស្ត្រាចារ្យជាប់ទៀតដល់ពេលចេញមកវិញរៀនយកសញ្ញាបត្រជាមួយខ្ញុំខាងអក្សរសាស្ត្រនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញវិញ អត់យកកណិតវិជាទេបាទជីវិតយុវវ័យនឹងការសិក្សានៅឆ្នាំ1961ពេលដែលពេញវ័យ19ឆ្នាំយុវជនកាំងកេកៀវបានប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាបឋមភូមិហើយរូបគាត់ក៏បានទៅបន្តការសិក្សានៅវិទ្យាល័យសូរិយវរ្ម័នទី2ក្នុងទឹកដីខេត្តសៀមរាបការសិក្សានៅខេត្តសៀមរាប យុវជនកាំងកេអ៊ូបានប្រឡងជាប់មធ្យមសិក្សាបាក់បាត់ភាគទី1ក្នុងឆ្នាំ1962យុវជនកាំងកេអ៊ូបានមកបន្តការសិក្សាថ្នាក់ទីបញ្ចប់នៅវិទ្យាល័យស៊ីសវ័តរហូតប្រឡងជាប់មធ្យមសិក្សាបាត់ភាគទី2ផ្នែកគណិតវិទ្យាដោយទទួលបាននិទ្ទេសល្អទៀតផងស្នាក់នៅជាមួយនឹងព្រះសង្ឃដើម្បីបន្តការសិក្សា នៅក្នុងទស្សនាវដ្តីស្វែងរកការពិតលេខដដែលបានឲ្យដឹងថានៅភ្នំពេញកាំងកៀវស្នាក់នៅកុដលេខ3ក្នុងវត្តឧណាឡោមសាលឹមសរុនអតីតប្រសងគង់នៅវត្តបឧណាឡោមដែលបានឲ្យដឹងថាកាំងកៀវមានឈ្មោះហៅក្រៅមួយទៀតថាគៀវបាទគៀវគឺជាមនុស្សកើតក្នុងឆ្នាំ1មានចរិតស្លូតបូត នឹងមិនដែលតបតជាមួយអ្នកណាឡើយក្រៅពីមានបុគ្គលិកលក្ខណៈរៀបសារគៀវក៏មិននិយមការផឹកស៊ីលេងបៀរប៉ោឡើយគេតែគាត់ជាមនុស្សម្នាក់ដែលជាប់ចិត្តនឹងបារីបែរគាត់ជាចិត្តជក់បារីបើចរិតវាគឺបើវាខឹងអត់ដែលមានបាទតទៅនឹងអ្នកណាទេគេប្រមាថ វាគេជាវាយ៉ាងណាមិនក៏ដោយក៏អត់ដែរចិត្តធ្ងន់រួចបើដឹងតែគេការតិការរួចបើដឹងតែបាទគេបើដឹងគេរកវាយវាបែរជាលួងលោមទៅវិញគ្មានផឹកគ្មានស៊ីបារីបើថាវិជុបាទមួយថ្ងៃហ្នឹងគឺអុចបន្តរហូតដល់អស់ពីកញ្ចប់ក៏មានដែរ 3កញ្ចប់ក៏មានដែរហើយលបែងអត់មានទេនៅមកកត់អាណាលេងអីក៏វាអត់លេងដែរចង់ឯថាណាលេងវាលេងទៅក៏អត់លេងទេតែបរិយជក់អស់មួយតមួយចឹងដំណើរជីវិតនឹងការសិក្សាឆ្នាំ 1965-69យុវជនកាំងកេអ៊ូបានចូលរៀននៅវិទ្យាស្ថានគ្រូកសលដើម្បីយកវិជ្ជាបណ្ឌិតធ្វើជាសាស្ត្រាចារ្យវិជ្ជាស្ថាននេះគ្រប់គ្រងដោយសាស្ត្រាចារ្យកម្ពុជាមកពីទីក្រុងប៉ារីសម្នាក់ឈ្មោះសុនសេន បាទអូសាលាវត្តលោកសុនសេនហ្នឹងឯងដែលក្រោយមកខ្លាចជារដ្ឋមន្ត្រីក្រសួងការពារជាតិនៃរបបកម្ពុជាជាតិតៃនៅថ្ងៃទី 28ខែសីហាឆ្នាំ 1965 កាំងកៀវបានទទួលពញ្ញាបណ្ឌិតគ្រូបាទពញ្ញាបណ្ឌិតគ្រូហើយត្រូវបានចាត់តាំងឲ្យទៅបង្រៀននៅអនុវិទ្យាល័យស្គុនដែលជាស្រុកមួយរបស់ខេត្តកំពង់ចាមនៅក្នុងទស្សនាវដ្តីស្វែងយល់ការពិតលេខដដែលបានឲ្យដឹងថា ក្នុងឋានៈជាអ្នកបង្រៀនលោកគ្រូកាំងកៀវបានមានសិស្សជាច្រើនគោរពស្រឡាញ់គាត់ដែលខុសផ្លាយពីសាស្ត្រាចារ្យដទៃទៀតសម្ដីរបស់សិស្សគឹមសួរគឹមសួរអតីតរបស់អតីតសិស្សរបស់កាំងកៀវបានឲ្យដឹងថាគាត់ជាគ្រូបង្រៀនម្នាក់ដែលធ្វើឲ្យសិស្សជាច្រើននិយមចូលចិត្តគាត់គាត់ចូលចិត្តជាមួយសិស្សស្និទ្ធស្នាលជាមួយកូនសិស្សណាស់ហើយកូនសិស្ស ហាក់ដូចជាស្រឡាញ់គាត់នឹងតែម្ដងហើយពេលហ្នឹងគាត់គឺជាសាស្ត្រាចារ្យខ្លះគេធ្វើរឹកធំធ្វើឲ្យកូនសិស្សខ្លាចដល់គ្រូកាំងកៀវនេះគឺមិនបាទធ្វើឲ្យកូនសិស្សហ្នឹងខ្លាចទេគាត់ធ្វើឲ្យកូនសិស្សហ្នឹងស្រឡាញ់
រហូតដល់កូនសិស្សអោបឬក៏ចាប់លើកបោះអីចឹងភាគច្រើនគឺកូនសិស្សស្រឡាញ់គាត់ណាស់បាទសូមបញ្ជាក់ផងដែរថាការសិក្សារបស់កាំងគីអ៊ូតែងតែបានទទួលការជំរុញទាំងលុយកាក់និងការលើកទឹកចិត្តពីគ្រូរបស់គាត់ឈ្មោះកែគឹមហួតបាទជានិច្ចចំណងចំណូលចិត្តខ្លះៗបាទកែគឹមហួតជាអ្នកប្រឆាំងរាជានិយមដ៏ស្រួចស្រាលបំផុត ហើយតាមរយៈការណែនាំរបស់គាត់កាំងគីអ៊ូប្រកាសជាបានអានកាសែតដែលនិយាយអំពីចលនារបស់ទូទាំងប្រទេសពិភពលោកនេះសម័យកាលនោះបាទជាក់ជាមិនខានទិសដីមហាលូតផ្លោះរបស់ប្រធានម៉ៅសេតុងនៃប្រទេសចិនតែងតែបានជ្រាបចូលទៅក្នុងផ្នែកកំណត់របស់កាំងគីអ៊ូហើយរូបគាត់តែងតែនិយាយតិចទៀនប្រឆាំងទៅនឹង សក្តិភូមិរាជានិយមអ្នកមាននិងរបបគ្រប់គ្រងថាបានជាជិះជាន់ប្រជាពលរដ្ឋក្នុងសង្គមនោះជានិច្ចគួររំលឹកផងដែរថាក្នុងពេលកំពុងសិក្សានៅខេត្តកំពង់ធំកាំងគីអ៊ូមានមិត្តច្រើនដែលខ្លះនៅមានជីវិតរហូតដល់សប្តាហ៍នេះក្នុងនោះមានដូចជាសុកខៀងសូម៉ាលីនិងហូងឺជាដើមហើយហូងឺតែប្រហែលជាស្លាប់នៅឆ្នាំ 1970 គឺជាមិត្តជិតស្និទ្ធបំផុតរបស់កាំងគីអ៊ូបាទអញ្ចឹងប្រភពព័ត៌មានគឺដកស្រង់ចេញពីបាទវិគិរីឌីបាទអញ្ចឹងសូមអរគុណច្រើនចំពោះការតាមដានស្ដាប់មន្តទេសនាជាមួយនឹងវីដេអូទាក់ទងប្រវត្តិកាំងគីអ៊ូហាក់ដូចនេះបាទអញ្ចឹងខ្ញុំបាទសូមថ្លែងអំណរគុណជាជ្រៅចំពោះបងប្អូនដែលបានចំណាយពេលវេលាតាមដានស្ដាប់ទេសនានៅវីដេអូនេះតាមដានចប់មានខុសឆ្គងណាសូមតាមខន្តីអភ័យទោសផងដែរបាទតែពេលនេះខ្ញុំបាទសូមជម្រាបសូមជម